នាយតិបំផុតนครบาลស្រុកបាទីចាប់បញ្ជួនអតិតតសងដែលវាយបែកព្រះកេះសាមណេទៅតលាការជាផ្លូវការហើយស្វាកុមប្រេមិតវុលមកកាន់នេតិព័រមានជាតិនឹងអន្តរជាតិថ្មីថ្មីបើសិនជាប្រេជមັດពេញចិត្តក្នុងការផលិតជាវីដេអូសូមគុំផ្លិចចុចពីអាកជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃប្រេមិត បន្ទាប់ពីផ្ទុះករណីប្រាប្រាស់អង្គើហឹងសាដោយចេតនារវាងព្រះសំងនិងព្រះសំងដែលបានកើតឡើងកាលពីថ្ងៃទី25ខែមករាឆ្នាំ2023នៅក្នុងវត្តបាទ្របកឃស្ថិតនៅភូមិអត្រកិតឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវត្រូវបានកម្លាំងសមត្ថកិច្ចអនុវត្តតាមនីតិវិធីផ្លូវច្បាប់ហើយជុំវិញករណីនេះដែរលោកជួងវ៉ាន់ ប្រធានមន្ត្រីធម៌អាការបាទនឹងសាសនាខេត្តតាកែវបានថ្លែងប្រាប់បានអានអ្នកសាព័ត៌មានអយ៉ាងដូចនេះថានៅថ្ងៃទី26ខែមករាឆ្នាំ2023នេះដែរក្រោយពេលកាត់ហេតុភ្លាមភ្លាមមន្ត្រីសង្ឃសហការឈ្មោះមួយអញ្ញាធមមូលដ្ឋានគឺបានចាប់អសង្ឃបង្កបាទផ្សាក់រួយរាល់ហើយប៉ុន្តែសំណុំរឿងមិនទាន់បញ្ចប់ទេគឺខាងសមត្ថកិច្ច ជាអ្នកបន្តនីតិវិធីច្បាប់ករណីប្រាប្រាសអង្គើហឹងសានេះ។ដោយឡែកចំពោះករណីនេះដែរលោកវរៈសនីឯកឆាយកៅមនីអធិការនគរបាលស្រុកបាទីបានថ្លែងប្រាប់នៅប្រេស៊ីលថ្ងៃនេះផងដែរបាទថាករណីប្រាប្រាសអង្គើហឹងសាដោយចេតនាដែលបង្កឡើងដោយជនសង្ស័យឈ្មោះឋាននួនឆានីភេទប្រុសអាយុ32ឆ្នាំមុខរបរព្រះសង្ឃគ្រូសោតឆ្វេងស្ថិតនៅវត្តទ្របកគ បាទស្ថិតនៅភូមិអត្រគិតឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវដែលបានធ្វើសកម្មភាពយកចានបាយបាទធ្វើអំពីថ្មកៅវីងនឹងគប់ទៅលើព្រះកេសរបស់សាមណេព្រះនាមពេជ្រសំវុតបាទភេទប្រុសអាយុ14ឆ្នាំស្្នាក់នៅវត្តទ្របកោភូមិត្រគិតឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវបណ្ដាលឲ្យរបួសត្រង់ព្រះកេសចំនួន3កន្លែងចំហៀងខាងឆ្វេង ប្រវែង4សង់ទីម៉ែត្រ D ចំនួន3ធ្នេរបូសត្រង់ព្រះកេសពីលើប្រវែង5សង់ទីម៉ែត្រ D ចំនួន3ធ្នេនិងរបូសត្រង់លើចិញ្ចើមចំហៀងខាងឆ្វេងប្រវែង1សង់ទីម៉ែត្រ D ចំនួន1ធ្នេមូលហេតុដំណោះពីពេសម្តីទើបបង្កឲ្យមានករណីហឹងសានេះកើតឡើងព្រៃមត់អើយបាទលោកអធិការបន្តថាបច្ចុប្បន្នជួនសងសាយនិងវត្ថុតាងត្រូវបានកសាងសំណុំរឿងបញ្ជូនຈັດការតាមនីតិវិធីផ្លូវច្បាប់ មានអីទៀតប្រិមတ်ណាស់បាទអើយបាទរូបភាពខ្ញុំមើលដាក់ប្រិមတ်បាទរយៈស្ញាញ់តែម្ដងណាអីក៏ម្ល៉េះម្ល៉េះណព្រិមတ်ចោលចានໄວចានណាអញ្ចឹងបានថាតេតោងទៅនឹងព័ត៌មាននេះឃើញថាកំពុងតែផ្ទុះមែនតែនណប្រិមတ်បាទផ្ទុះមែនតែនអញ្ចឹងបងប្អូនតេតោងទៅនឹងព័ត៌មាននេះប្រិមတ်ចូលរូម បានបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅឲ្យលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភ័យទៅបើពេញចិត្តនឹងការផលិតជាវីដេអូសូមកំភ្លិចចុចពីជឿឬក៏ Subscribe ម្នាក់មួយផងជាការលើកទឹកចិត្តជាចំក្រោយសូមជម្រាបលា